នឹងហើយសួស្តីថ្ងៃនេះនៅ channel រឿងខ្មោចមានរឿងមួយពាក់ព័ន្ធជាមួយបទពិសោធន៍ប៉ុន admin ផ្ទាល់ខ្លួនមកកាលហ្នឹងកំឡុងឆ្នាំប្រហែលជាឆ្នាំ2002 2001 admin ទៅរៀនថ្នាក់ទី3ទី4នេះប្រហែលជាទី4ខ្ញុំចាំថានៅពេលដែលនៅតាមផ្លូវទៅសាលារៀនខ្ញុំហ្នឹងវាត្រូវមានវត្តមួយខ្ញុំអត់និយាយថាខេត្តណានៅខេត្តចិត្តហ្នឹងឯងចិត្តពេញដែរមានវត្តមួយយើងដើរហួសវត្តមិនទៅដល់សាលារៀននៅជំនាន់ហ្នឹងយើងអត់មានជិះកង់ជិះអីទេយើងដើរទៅសាលារៀននេះប៉ុន្តែខ្ញុំជាទូទៅឲ្យតែម៉ោង12ខ្ញុំចេញពីផ្ទះហើយដោយសារផ្ទះខ្ញុំនៅប្រហែលជា3គីឡូពីសាលារៀនអញ្ចឹងដើរពីផ្ទះទៅសាលារៀនអញ្ចឹងម៉ោង12អាចថាម៉ោង12តិចតួចអីយើងដើរទៅសាលារៀនហ្នឹងគេក៏ដើរយើងក៏ដើរប៉ុន្តែថ្ងៃនេះចម្លែកមែនទែនថ្ងៃមួយហ្នឹងខ្ញុំប្រហែលជាអាចថាខ្ញុំចេញទៅមុនម៉ោងប្រហែលជាម៉ោង11ជាងម៉ោង12គត់ហ្នឹងខ្ញុំដើរទៅសាលារៀនមុនគេអញ្ចឹងអត់ទាន់មានអ្នកដើរទៅទេអញ្ចឹងដើរផ្លូវពីផ្ទះទៅសាលារៀនហ្នឹងគឺដើរទៅម្នាក់ឯងសុទ្ធសាធហ្មងតើដើរទៅមកដល់សាលារៀនយើងត្រូវកាត់វត្តសិនហើយថ្ងៃហ្នឹងចម្លែកនៅវត្តក៏ស្ងាត់នៅតាមផ្លូវក៏ស្ងាត់អញ្ចឹងមានតែម្នាក់ឯងឲ្យគត់ដើរតាមផ្លូវហ្នឹងហើយរៀងថាមានអារម្មណ៍ថាចម្លែកដែរដោយសារធម្មតាយើងដឹងហើយនៅវត្តមានភ្នំខ្មោចច្រើនទោះបីភ្នំខ្មោចខ្លះនៅក្នុងវត្តតែភ្នំខ្មោចខ្លះវានៅក្រៅវត្តជាពិសេសភ្នំខ្មោចដែលគេកប់ពីយូរពីជាហ្នឹងមកហើយអញ្ចឹងថ្ងៃហ្នឹងចម្លែកខ្លាំងដល់ពេលខ្ញុំដើរទៅដល់មុខវត្តមានខ្លងទ្វារទី1ខ្លងទ្វារទី2ខ្លងទ្វារទី1ដូចជាអត់មានបញ្ហាអីទេដល់ពេលយើងដើរដល់ខ្លងទ្វារទី2ខ្ញុំស្រាប់តែខ្ញុំក៏លេចទៅឃើញខ្មោចជិះកង់ប៉ុន្តែពេលហ្នឹងយើងអត់បានចាប់អារម្មណ៍មុខគាត់ទេដំបូងឡើយខ្ញុំជើងឃើញតែមនុស្សជិះកង់ឯងថាមនុស្សសិនចុះប៉ុន្តែដល់ពេលយើងក៏លេចមើលមែនតើទៅមិនមែនជាមនុស្សទេពីព្រោះអីគាត់ខ្មោចនេះគាត់ចាប់ដើមលងយើងលៀនដាតចុះក្រោមរហូតដល់ដីហើយធ្វើមុខធ្វើមាត់ចម្លែកមែនតើធ្វើមុខមាត់ដូចយើងខ្លាចមែនតើហើយពេលហ្នឹងដែរពេលខ្ញុំឃើញភ្លាមក៏អត់សូវបានដូចថាយើងភាំងយើងកន្លែងថា shock ដល់ពេលយើងភាំងយើងឈប់មកសន្ទុះក៏លេចទៅមើលមុខហ្នឹងដល់ពេលកាន់តែក៏លេចទៅមើលមុខញាក់មាត់ដាក់យើងហើយធ្វើឲ្យយើងហ្នឹងព្រឺសបល់ព្រឺក្បាលមែនតើនៅពេលដែលខ្មោចហ្នឹងកាន់តែងាកមើលមុខយើងដល់ពេលយើងកាន់តែងាកយើងកាន់តែមើលខ្មោចហ្នឹងកាន់តែមកគៀកទៅអញ្ចឹង admin តខ្លួនដាក់ក្បាច់36ចុងក្រោយហ្នឹងមានធ្វើអីហត់ចោលបងប្អូនស្ពីកតាបដាហត់ហត់ធ្វើម៉េចឲ្យទៅដល់សាលាមុនពីព្រោះអីសាលាឲ្យវត្តជាប់គ្នាអញ្ចឹងហត់ទៅដល់សាលាហើយធម្មតាយើងដល់សាលាទោះបីអត់ទាន់មានមនុស្សមកក៏មានអ្នកលក់ដូរអីគាត់នៅតូបគាត់អញ្ចឹងឯងអញ្ចឹងបានប៉ុណ្្នឹងឯងប៉ុន្តែផងដែររឿងនេះជាបទពិសោធន៍មួយដែលចង់ចែកម្លែកថាម៉ោង11 12ថ្ងៃត្រង់ណាចាស់យើងគាត់ខ្វាត់អត់ឲ្យយើងដើរចេញទៅណាគឺដោយសាររឿងហ្នឹងមែនតើទៅចាស់គាត់មានបទពិសោធន៍អញ្ចឹងគាត់មិននិយាយច្រើនទេប៉ុន្តែគាត់ថាយើងជឿចាស់ទៅអត់ខុសទេគាត់អត់ចង់ឲ្យយើងជួបប្រទះបទពិសោធន៍ដែរគួរឲ្យខ្លាចអញ្ចឹងហ្នឹងហើយសម្រាប់រឿងថ្ងៃនេះមានតែប៉ុណ្្នឹងហើយបើសិនជាចង់ស្ដាប់រឿងបន្ថែមចាំជួយ comment នៅខាងក្រោមមកចាំ admin ទៅចែកចាយរឿងបន្តទៀតបាទសូមអរគុណតែតួ admin តនេពីធ្វើការដែរតនេពីធ្វើការបានចែករំលែកបទពិសោធន៍រឿងហ្នឹងហើយអត់លើកទឹកចិត្តឲ្យបងប្អូនអត់គ្នាជឿរឿងខ្មោចទេប៉ុន្តែ admin ផ្ទាល់ខ្លួនពិតជាធ្លាប់ជួបមែនហើយបើបងប្អូនធ្លាប់ជួបក៏អាច comment រឿងបងប្អូននៅខាងក្រោមបានដែរអរគុណច្រើន